इदं कोपन भिक्खवे दुःखं मरिय सच्चम् ត្រូវស្វែងរកពធនៅឯណាដែលឥឡូវថ្មឲ្យពាក្យមួយងាយចាំងាយចាំណាចាស់ធ្លាប់និយាយមកហើយថាឥឡូវថាតាមទាំងអស់គ្នាឲ្យចាំត្មងរោគធោឲ្យរោគនឹងកាយបើរោគបាយឲ្យបើកឆ្នាំងណាងាយចាំទេ នឹងរោធោរងកាយបរោបាយរយឆ្នាំពីព្រោះប្រភពធោវានៅក្នុងកាយឧទាហរណ៍ថាព្រំវិហេរធោព្រំវិហេរធោគឺធោជាមលុកដល់ត្រជាបានដល់ស្អីមេត្តាករុណាមុទិតាឧបេក្ខាឃើញទេតើមេត្តាធោនៅឯណានៅក្នុងចិត្តឃើញទេមេត្តាធោនៅក្នុងចិត្ត ការចេះរាប់អានអ្នកដទៃគឺត្រូវចម្រើននៅក្នុងចិត្តនេះឯងការដែលយើងសិក្សាធម៌ណាគ្រាន់តែសិក្សាឲ្យដឹងថាអ្វីជាធម៌ប៉ុន្តែធម៌ពិតប្រាកដនៅក្នុងចិត្តនៅក្នុងកាយរបស់យើងករុណាធម៌ការចេះអាណិតអាសូរនៅពេលដែលអ្នកដទៃមានទុក្ខគឺវានៅតែក្នុងចិត្តចឹងមុទិតាការចេះត្រេកអរនឹងអ្នកដទៃបានសុខក៏នៅតែក្នុងចិត្តឧបេក្ខាការចេះសម្លឹង មើលជាកណ្ដាលឬក៏អនាគតរបស់សត្វក៏នៅតែក្នុងចិត្តហ្នឹងអញ្ចឹងឆ្លើយដោយគ្លីថាបរោធោឲ្យរោនឹងរោធោរោនឹងរោបាយឲ្យបើកហ្នឹងហើយចាំអីយ៉ាងហើយអងប្រុសស្រីទាំងឡាយអើ